ថ្ងៃនេះផងដែរបងប្អូនគឺចេញទូកទាំងថ្ងៃម៉ោង2:10ហ្នឹងបងប្អូនអើយគ្មានខ្លាចក្តៅខ្លាចអីទេហេតុតែថាចង់ទៅរាវខ្យងផ្ទាល់ដៃខ្លួនឯងអញ្ចឹងណានេះគឺជាសកម្មភាពដែលខ្ញុំទៅរាវខ្យងនៅតាមទឹកបឹងបងប្អូនបឹងដែលនៅឆ្ងាយពីផ្ទះដែរបឹងហ្នឹងបងប្អូនចង់បញ្ជាក់ថាសបោទៅដោយខ្យងយួនហើយនិងខ្យងខ្មែរខ្យងខ្មែរមានអាគូតវាស្រួចហើយនិងអាគូតទៀលតែនេះគឺខ្ញុំរាវបានខ្យងគូតស្រួចបងប្អូនហើយខ្សាច់របស់វាគឺពេលដែលយើងអត់ទាន់បានស្ងោរនិយាយពីថាឡើងពេញពេញដល់ពេលយើងស្ងោរហើយលែងទៅជាស្វិតសល់សាច់តូចតូចឯងបានន័យថាហ្នឹងគឺយើងអត់ស្ងោរវាយូរពេកទេយើងស្ងោរមកឆ្អិនវាប៉ុន្តែកុំឲ្យយូរលើសពីឆ្អិនអញ្ចឹងណាតាលើសពីឆ្អិនក្រៀមខ្លាំងពេកធ្វើឲ្យសាច់របស់វាស្វិតទុនអឺរួញតូចហើយខ្ញុំឆ្ងល់បងប្អូនខ្យងហ្នឹងគឺវាអណ្ដែតនៅលើទឹកហ្មងបងប្អូនហើយវាទុំជាមួយនឹងកប្លោកទុំជាមួយនឹងអាស្លែកប្លោកតូចតូចនេះបងប្អូនអើយច្រើនមែនតែនគឺសបោប៉ុន្តែវាអត់មានអាធំធំប្រហែលទេភាគច្រើនខ្ញុំហៅបានតែតូចតូចល្មមដល់ពេលយើងយកមកស្ងោរវាអស់សាច់អាលីងអញ្ចឹងណាខ្ញុំរកបានអាធំធំហ្នឹងគឺប្រហែលជា4 10គ្រាប់ដែរបងប្អូនហើយទឹកនេះបងប្អូនឃើញអញ្ចឹងកុំថារាក់មិនមែនធំជង្គង់ធំចកេះទេណាបងប្អូនគឺលិចក្បាល2 3ដងគឺវាជាទឹកប្រែកបងប្អូនទឹកប្រែកអឺនៅតាមដងទន្លេអញ្ចឹងឥឡូវហ្នឹងគឺខ្ញុំបានរាវវារួចរាល់ហើយបងប្អូននិយាយពីថាបានឡើងមកស្បោងនឹងតែម្ដងមកស្បោងហ្នឹងគឺថ្លឹងទៅវាចូល2គីឡូកន្លះជិត3គីឡូបងប្អូនឥឡូវនេះគឺខ្ញុំយកវាមកដាក់ត្រាំទឹកទៅត្រាំទឹកហ្នឹងគឺរយៈពេល3ថ្ងៃបងប្អូនដើម្បីឲ្យវាអស់ជាតិដីនៅក្នុងសាច់ខ្យងណាដើម្បីវាបញ្ចេញជាតិដីអស់ចឹងទៅយើងលាងវាឲ្យស្អាតដោះទាំងសបកទាំងអីឲ្យស្អាតចឹងទៅហើយយើងយកវាមកស្ងោរអត់មានអីច្រើនទេបងប្អូនមានតែស្លឹកក្រូចសើចហ្នឹងសុំគេទៀតសុំតាំងពីកន្លែងផ្ទះគេដែលនៅឆ្ងាយពីផ្ទះដែរបងប្អូនប្រហែលជា4 5គីឡូដីដែរទៅបេះលឹកក្រូចសើចគេហ្នឹងហើយយើងយកវាមកដាក់ស្ងោរអញ្ចឹងទៅយើងដាក់អំបិលបន្តិចទៅស្ករប៊ីចេងហើយនិងម្សៅរ៉ូឌីហើយបើសិនជាបងប្អូនចង់ដាក់ជាមួយនឹងគល់លក្រីក៏បានដែរប៉ុន្តែសម្រាប់ខ្ញុំខ្ញុំខ្ជិលអញ្ចឹងណាឥឡូវនេះគឺខ្យងស្ងោររបស់ខ្ញុំក៏បានឆ្អិនហើយទឹកថៃកោះកុងគឺហឹរខ្លាំងមែនតែនខ្ញុំដាក់ម្ទេសរហូតទៅដល់20គ្រាប់20គ្រាប់អាម្ទេសធំធំលាយជាមួយនឹងម្ទេសអាចសัตว์ផងដែរឥឡូវរួចរាល់ហើយបងប្អូនអរគុណច្រើនជម្រាបលា។